សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកនៅប្រធានបទមួយតាក់ទងទៅនឹងកម្មវិធីកាត់តវីដេអូឈ្មោះថា Kinemaster ដូច្នេះដើម្បីទទួលបាននៅកម្មវិធីនោះយើងត្រូវចូលទៅកាន់ Play Store នេះ Play Store បងប្អូនចុចលើវាមកខ្ញុំវាយថា Kinemaster សាថ្មី KINEMASTER research បាទនេះហើយសារខ្ញុំដោនហើយអញ្ចឹងខ្ញុំចង់uninstall ម្ដងចង់បង្ហាញពីរបៀបបើក watermarkខ្ញុំដោនហើយអញ្ចឹងខ្ញុំចង់ uninstall ខ្ញុំចុចលើនេះមក uninstall អូខេចឹងចូលទៅមើលវិញ Kinemaster របស់ខ្ញុំគឺខ្ញុំទុកនៅទីនេះបងប្អូនក្នុង folder មួយនេះតែដោយសារខ្ញុំ uninstall ហើយចឹងវាបាត់រកមិនឃើញទេចឹងបងប្អូនមិនទាន់ចេះរបៀប uninstall ឬក៏លុបចោលនៅកម្មវិធី Kinemaster ហ្នឹងបងប្អូនអាចមើលពីរបៀបលុបតាមវីដេអូមួយនេះផងដែរចឹងសង្ខេបឡើងវិញទី1ចូល Play Store ពីយើងវាយ Kinemaster we touch search នេះដោយសារខ្ញុំលុបវាចោលមិញជា logo Kinemaster ទៅមើល Kinemaster ផ្សេងទៀតនេះគឺជាកម្មវិធីកាត់តវីដេអូជាច្រើនតែបងប្អូនអាចជ្រើសរើសយកទៅប្រើកម្មវិធីនេះគឺល្អដែរនេះ Kinemaster Direct Edition ក៏ល្អដែរបងប្អូនអាចជ្រើសរើសយកទៅប្រើ
ហើយនឹងមួយទៀតបើសិនជាបងប្អូនកាត់យកទៅប្រើឲ្យអត់ចេះទេបងប្អូនអាចមើលតាម YouTube នៅតាមកម្មវិធីអ្វីដែលបងប្អូនចង់បានអញ្ចឹងសូមអរគុណសូមជម្រាបលាសូមកុំភ្លេចជួយចុច Subscribe Channel ខ្ញុំមួយផងនេះជា Channel របស់ខ្ញុំបាទ